ហត្ថាណារីអាជីវកម្មផលិតផលធម្មជាតិស្រមូលដោយការរស់នៅក្នុងលើកំពួចជីវភាពសត្រីជនបទហត្ថាណារីជាអាជីវកម្មមួយផ្ដោតលើការផលិតតែរុក្ខជាតិទៀនក្រអូបប្រហាក្រុមួនជំនួយដំណើរក្នុងក្រាមការពីមោះដែលជាប្រភេទផលិតផលបែប healing ដោយប្រមូលយកតិនផលរុក្ខជាតិតាមរដូវកាលកែឆ្នៃជាផលិតផលពិសេសគឺផលិតឡើងដោយស្រ្តីនៅជនបទ កញ្ញាភៀបសុធនស្ថាបនិកហដ្ឋានារីបានអដងថាកត្តាសំខាន់សំខាន់ដែលចម្រុញឲ្យខ្ញុំបង្កើតហដ្ឋានារីឡើងគឺដោយសារមើលឃើញពីបញ្ហារបស់បងប្អូនយើងផងណាមួយមានចំនួនផ្នែកគីមីចំណីអាហារស្រាប់ផងតើខ្ញុំចង់ប្រើចំណុចនេះដើម្បីបង្កើតនៅអ្វីដែលជាផលវិជ្ជមានដល់ការរស់នៅពិសេសជួយជីវភាពបងប្អូនស្ត្រីនៅចំណ្បတ်បានមួយកម្រិតផងដែរ កញ្ញាបានថែមថាដំណើរការនៃសង្វាក់ផលិតកម្មទាំងអស់គឺធ្វើឡើងដោយដៃទាំងស្រុងរອບទាំងការផលិតការរចនាលលើសម្បកកញ្ចប់និងការវេចខ្ចប់គឺมันប៉ះពាល់ដល់ប្រតិបត្តិការនោះទេ។សម្រាប់ផលិតផលរបស់ហត្ថានារីផ្ដោតលើក្រីមធម្មជាតិដូចជាក្រីមការពីម៊ុខក្រីមជំនួយដើមដេញនិងក្រីមលាបនៅពេលជាក្បាលចំណាយប្រភេទដែលមាន9រសជាតិមានដូចជាតែរមៀតតែខ្ញីនិងតែស្លក្រីលាយស្លក្រូចនិងរំដេង តែផ្កាអមតៈតែស្លឹកត ாய் តែផ្កាលាវតែមជូរព្រឹកនិងតែភៅក្រៅពីនេះគេក៏មានជាប្រភេទទៀនกระអូបដែលមានចំនួន12ក្លិនផ្សំឡើងពីវត្ថុធាតុដើមនៅក្នុងស្រុកនិងមានការរចនារូបលើ10ទឹកផងដែរ កញ្ញាបានຖາມទៀតថារាល់ផលិតផលសត្វតែមានរឿងរ៉ាវផ្សេងៗគ្នានៅពីក្រោយដូចជារូបនៅលើដបទឹកដែលមានរូបផ្កាកំផ្លោកពណ៌ស្វាយដោយសារខ្ញុំចូលចិត្តពណ៌ស្វាយហើយផ្កាកំផ្លោកគឺគ្រូសាខ្ញុំចូលចិត្តញ៉ាំតាំងពីខ្ញុំនៅក្មេងដែលខ្ញុំចង់រំលឹកពីការចងចាំលល្អៗទាំងនេះហើយក៏មានរូបបញ្ជាក់ពីខិតនីមួយៗដែលយើងកំពុងធ្វើជាមួយបងប្អូនស្រ្តីមេផ្ទះស្រ្តីពិការ នឹងស្រ្តីមេម៉ាយដូចជានៅខេត្តស িম រាបបាត់ដំបងបន្ទាយមានជ័យកម្ពុជានិងភ្នំពេញគួរបញ្ជាក់ដែរថាកញ្ញាសុធនបានបង្កើតអាជីវកម្មនេះឡើងនៅឆ្នាំ2019ដោយប្រើដើមត្នោតតិចតួចដោយសារខ្លួនកំពុងរៀនផងនិងធ្វើការងារ freelance នៅឡើយដែលមានការគាំទ្រច្រើនទាំងបងប្អូនខ្មែរនិងបរទេសទៅផ្អាចបង្វិលដើមត្នោតដើម្បីផលិតបន្ថែមទាំងសម្ភារៈសម្រាប់ໄວក្មេង នឹងបង្កើតជាយះហើយខ្លួនឯងដោយ០ថ្ងៃកញ្ញាភាពសុថនគឺមានក្តីស្រមៃចង់ពង្រីកការផលិតផលពីរោគចិត្តនេះឲ្យកាន់តែធំអាចជួយដល់ស្ត្រីអ្នកផលិតបានកាន់តែច្រើននិងមានផលិតផលធម្មជាតិច្រើនមុខដើម្បីសម្រួលដល់ការរស់នៅនិងរក្សាការវ័យខ្ចីបមិនប៉ះពាល់ដល់បរិស្ថាននិងប្រើប្រាស់បានយូរ